ចាប់ហើយបងប្អូនមួយគ្រឿងនេះបងប្រុសគាត់ទុកចោលរយៈពេល6ខែហើយដែលគាត់ប្រើអត់កើតទេណាដោយសារទូរស័ព្ទរបស់គាត់ខូច Wi-Fi ខូចសេវាខូច Bluetooth និយាយទៅខូចទាំងអស់ភ្នាក់ពាក់ព័ន្ធមួយអ៊ីនធឺណិតអញ្ចឹងបានតែថតមួយទេអញ្ចឹងគាត់ប្រើអត់កើតគាត់ទុកចោលណាតែឥឡូវហ្នឹងគាត់ឃើញវីដេអូរបស់យើងគាត់យកមកឲ្យយើងធ្វើ Wi-Fi ឃើញឯ Wi-Fi បើកអត់កើតបើ Bluetooth វិញចូលទៅគាំងបងប្អូនហើយបើសេវាវិញ no service អញ្ចឹងយើងក៏ធ្វើការទៅឆែកនៅក្នុង general វាឃើញថាមុខងារ Wi-Fi address របស់វាគឺ load បាត់ទិន្នន័យឯងវា load NA វាត្រូវ load ដូច Bluetooth ចេះអញ្ចឹងឥឡូវហ្នឹងវា load NA អញ្ចឹងដែលធ្វើឲ្យយើងដឹងហើយថាកំហូចវាអាចពាក់ព័ន្ធមួយដាច់ជើង board ឬក៏វាបាត់ទិន្នន័យណាមួយដែលជាក់ចេញពីម៉ាស៊ីនវាណាអញ្ចឹងឥឡូវនេះខ្ញុំក៏ចាប់ផ្ដើមធ្វើការដោះម៉ាស៊ីនវាដើម្បីពុះហែកម៉ាស៊ីនវាមើលថាវាមានដាច់ជើងដាច់អីអត់ដោយសារតែទូរស័ព្ទរបស់គាត់ហ្នឹងគាត់ប្រាប់ថាគាត់ធ្លាក់ដែរអញ្ចឹងណាអញ្ចឹងយើងក៏ check មើលទៅឃើញថាម៉ាស៊ីនរបស់គាត់នេះវាក្រាមសំណអាសំណពាក់ព័ន្ធមួយ Wi-Fi សេវា Bluetooth ហ្នឹងគឺអត់ដើរទេទូរស័ព្ទគាត់ដាក់ SIM គឺអត់ដើរទេដល់គាត់ដូរគ្រប់ SIM មកហើយអញ្ចឹងយើងក៏ធ្វើការរៀបជើងបានន័យថាយើងធ្វើជើងវាឡើងវិញណាអញ្ចឹងបងប្រុសគាត់ថាទូរស័ព្ទបងចាស់ហ៎អូនណាបើធ្វើដើរមែនបងចង់ដូរសបកមកគ្រាប់ដែរដូរឲ្យថ្មីដោយសារគាត់ជាងឡានគាត់និយាយអញ្ចឹងឯងគាត់ថាចង់អីស្ងោដូរពណ៌មួយគ្រឿងដែរអញ្ចឹងណាយ៉ាស្ងោដូរពណ៌មិនចេះបងអញ្ចឹងខ្ញុំក៏ធ្វើបដាលេបទឹកមាត់ដែរយ៉ាចាំមើលតែធ្វើដើរបានស្ងោដូរពណ៌ហើយអញ្ចឹងឥឡូវនេះយើងចាប់ផ្ដើមធ្វើការបៀកសំណដើម្បីដាំអាជើងតិនន័យដែលវាងាប់សំណក្រាមសំណមិញហ្នឹងគឺដាំវាឲ្យដុសវាដុសស្អាតមកវិញដើម្បីផ្គុំទៅឲ្យម៉ាស៊ីនវាដំណើរការមកវិញអញ្ចឹងណាបងប្អូនឥឡូវនេះយើងដាំហើយយើងបកវាចេញមកដើម្បីផ្គុំម៉ាស៊ីនវាចូលគ្នាណាវីដេអូនេះខ្ញុំរៀងកាត់តិចឯងបងប្អូនឥឡូវនេះហើយហើយគឺមុខងារសេវាគឺដើរធម្មតាដូចដើមវិញហើយហើយទៅងាកទៅមើល Wi-Fi បិទបើកបានធម្មតា Wi-Fi ដើរវិញហើយអញ្ចឹងទៅ Bluetooth ក៏បិទបើកបានធម្មតាដែរបានន័យថាវាដំណើរការទាំងអស់ហើយនៅពេលដែលយើងធ្វើហើយបងប្រុសថាឥឡូវស្ងោពីពណ៌ខ្មៅឡើងទៅពណ៌ទឹកប៊ិចឲ្យបងមួយមកឲ្យតែស្អាតអស់ហ្មងអស់ទៅចឹងណាអញ្ចឹងខ្ញុំក៏ជ្រើសរើសជាប្រភេទសបក original 100%ដែលជាប្រភេទស៊ីនណាណាអញ្ចឹងឥឡូវនេះយើងតម្លើងសបកទៅជាពណ៌ទឹកប៊ិចវិញបានតែយើងបដូរកៅអៅវាណាដោយសារតែសបកចាស់របស់គាត់នេះវាបែកខ្ទេចខ្ទីដែរអញ្ចឹងណាអញ្ចឹងឥឡូវនេះយើងធ្វើហើយឃើញថាវាស្អាតហើយមុខងារទាំងអស់គឺដើរវិញហើយបងប្អូនគឺសេវានេះមានពេញបឹបហ្មងណា 4G ពេញបឹបអញ្ចឹងយើងចូលទៅក្នុង YouTube បើកាលណាវាដើរយើងអស់ដើរអស់ដើរឃើញទេបងប្អូនយើងអស់ទៅដើរព្រូអញ្ចឹងបានន័យថាដំណើរការវាស្រួលដូចដើមវិញហើយអញ្ចឹងខ្ញុំក៏បិទអ៊ីនធឺណិតទៅបើក Wi-Fi ម្ដងអញ្ចឹង Wi-Fi គឺដើរដូចគ្នាបងប្អូនឃើញទេនេះអស់ដើរអស់ដើរអញ្ចឹង Bluetooth ក៏វាដើរដូចដើមវិញដែរបងប្អូន ទៅរួចរាល់ហើយយើងតម្លើងទៅក្រដាសពុនជូនគាត់ពីអ្នកបងស្រីឥឡូវរួចរាល់ហើយហើយដំណើរការសេវាអីគឺដើរដូចដើមវិញហើយបងប្អូនបានន័យថាអូកាមេរ៉ាវាអត់ focus ដើរវិញហើយហើយតួចាស់របស់គាត់នេះតួចាស់ណា។